ឥឡូវយើងយកតកួនមកហើយបងអូនបាទយកតកួនមកហើយយកឲ្យជ្រូកស៊ីតែម្ដងហើយដាក់តកួនទៅហើយឲ្យស៊ីតកួនហោះមកស៊ីតកួនតកួននេះស៊ីហ្មងតកួនកូនធម្មជាតិតកួនធម្មជាតិហ្មងតកួនធម្មជាតិអូនេះស៊ីស្មៅស្មើចាំយកឈុតដល់ស្មៅនោះឲ្យវាស៊ីស្មៅពកស្មៅពកក៏សបោដែរឲ្យវាស៊ីនេះសិនចាំសាយសាយយើងឈុតដល់ស្មៅពកនោះវាស៊ីអានេះលាងຫມត់ពេលថ្ងៃបងអូនលាងຫມត់ពេលថ្ងៃធំៗហ្នឹងបងចាំតែ2 3ខែប៉ុណ្ណឹងនេះជុំនេះឈ្មោល2ហ្នឹងបងឈ្មោល2ញី3ញី4ឈ្មោល2ញី4បងប្អូនមើលនេះព្រៃអានេះព្រៃសុតកាត់ព្រៃសុតហ្មងមើលរោមរោមវារោមខ្នងវាអានឹងដាក់វាឈ្មោះវាអសង្ហាដាក់ឈ្មោះវាអសង្ហានឹងរៀងស្អាតមករៀងវាស្អាតជាងគេបាទយើងមើលសកម្មភាពវាកំពុងតែស៊ីបាយបងប្អូនបាទទៅរត់មកសៀនេះម៉ាត់សៀនោះម៉ាត់ដាក់ឆ្ងាយពីគ្នាអញ្ចឹងបាននេះ
ដាក់ចិត្តគ្នាវិញរត់តលិចរត់តកើតរត់តលិចរត់តកើត